រាជរាជនេះដែលបានជួបទស្សនិកជននៅលើកញ្ចក់ទូរទស្សន៍ Hana TV Shopping ថ្ងៃនេះយើងសូមណែនាំទស្សនិកជននៅផលិតផលថ្មីមួយនោះគឺម៉ាស៊ីនធ្វើតាប៉ែ Ago ហើយម៉ាស៊ីននេះយើងអាចធ្វើតាប៉ែនិងអាចធ្វើទឹកដោះគោជូរសម្រាប់ក្រុមគ្រួសារជាទីស្រឡាញ់របស់យើងផងដែរនៅទីនេះគឺខ្ញុំមានទឹកដោះគោឆៅហើយខ្ញុំនឹងចាក់ទឹកដោះគោឆៅទៅក្នុងថូ1លីត្រនិងទឹកដោះគោខាប់កន្លះកែវតែប៉ុណ្ណោះហើយចុងក្រោយគឺយើងនឹងចាក់មេទឹកដោះគោចូលបន្ទាប់មកគឺយើងកូរទឹកដោះគោឲ្យសព្វក្រោយពេលកូរសព្វហើយការងារបន្ទាប់របស់យើងគឺចាក់ចូលទៅក្នុងប្រអប់ជ័រនេះក្រោយពេលរៀបចំគ្រប់6ប្រអប់ហើយយើងគ្រាន់តែបិទគម្របនិងដោតកុងតាក់ភ្លើងហើយការងារបន្ទាប់របស់យើងគឺពិតជាងាយស្រួលមែនទែនជាមួយនឹងប៊ូតុង3គឺជ្រើសរើសកម្រិតដើម្បីធ្វើយ៉ាអួរហើយសម្រាប់ពេលវេលាគឺប្រហែលជា5ម៉ោងម៉ាស៊ីនធ្វើទឹកដោះគោជូអាកូធានានូវអនាម័យមានសុវត្ថិភាពដល់អាហារស្រស់ថ្លាងាយស្រួលលាងសម្អាតមិនប៉ះពាល់ដល់សុខភាពអាចធ្វើគ្រឿងញ៉ាំឆ្ងាញ់ឆ្ងាញ់សម្រាប់មនុស្សជាទីស្រឡាញ់នៅក្នុងក្រុមគ្រួសាររាល់ផ្លែឈើទាំងអស់នេះគឺមានវីតាមីន C និងវីតាមីនផ្សេងៗទៀតគឺពិតជាល្អសម្រាប់សុខភាពយើងហើយក៏ស័ក្តិសមទៅនឹងមនុស្សគ្រប់វ័យនៅក្នុងក្រុមគ្រួសាររបស់យើងទៀតទស្សនិកជនមានដឹងទេថាទឹកដោះគោជូមិនត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះនោះទេហើយថែមទាំងផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់រូបរាងកាយរបស់យើងដូចជាជំនួយដល់ក្រពះនិងពោះវៀនទៀតផងហើយជាពិសេសគឺធ្វើឲ្យក្មេងៗចូលចិត្តញ៉ាំពីព្រោះថាវាមានរសជាតិឆ្ងាញ់ហើយម៉ាស៊ីន Ago របស់យើងនៅមានប្រយោជន៍មួយទៀតនោះគឺធ្វើតាប៉ែត្រូវហើយចាសម្រាប់ទស្សនិកជនទាំងអស់គ្នាដែលចង់រៀនធ្វើតាប៉ែពីកម្មវិធីរបស់ទូរទស្សន៍ Hana TV Shopping ជាដំបូងគឺយើងដាក់មេតាប៉ែឲ្យវាស្មើគ្នាទៅលើបាយដំណើបណែទស្សនិកជនបន្ទាប់មកគឺយើងលុញវានៅពេលដែលយើងលុញបាយដំណើបរួចហើយយើងចាប់ផ្ដើមយកមកដាក់នៅក្នុងឆ្នាំងនេះបន្ទាប់មកទៀតយើងបិទគម្របហើយក្រោយមកទៀតយើងបើកគម្របម៉ាស៊ីន Ago ដាក់ចូលតែម្ដងហើយយើងបិទគម្របនោះមកវិញបន្ទាប់មកគឺយើងដោតភ្លើងដើម្បីដំណើរការនៃម៉ាស៊ីននេះក្រោយពេលដែលយើងដោតភ្លើងរួចហើយយើងសរេកម្រិតម៉ោងពេលវេលាធ្វើតាប៉ែគឺ8ទៅ10ម៉ោងម៉ាស៊ីនធ្វើទឹកដោះគោជូ Ago មានរូបរាងតូចស្អាតងាយស្រួលប្រើគម្របធ្វើពីជ័រភ្លឺថ្លាមានចំណុះ1លីត្រកន្លះមានប៊ូតុង3កម្រិតអាចធ្វើជាទឹកដោះគោជូរយ៉ាអួរនិងតាប៉ែសម្រាប់ក្រុមគ្រួសារធ្វើជាកាដូដ៏មានន័យសម្រាប់មនុស្សជាទីស្រឡាញ់តម្លៃត្រឹមតែ $45តែប៉ុណ្ណោះ